បងនេះគឺជាផ្លូវចូលទៅសាលារៀនបឋមសិក្សាពោរស្មីសង្គមដែលស្ថិតនៅភូមិកំពង់ឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបហើយថ្ងៃនេះគឺព្រឹកថ្ងៃអាទិត្យទី6ខែសីហាឆ្នាំ2017ដំណើរការនៃការចាក់គ្រួសក្រហមជួសជុលផ្លូវលំចូលសាលារៀននេះគឺកំពុងតែដំណើរការជាបន្តបន្ទាប់ដោយកោយន់ដឹកជញ្ជូនគ្រួសមកចាក់ហើយនឹងឡានឈូសណាឡានឈូសក៏បានឈូសជាបន្តបន្ទាប់ជាខាងពោហើយយើងចាក់បានពាក្យកដាលផ្លូវហើយឥឡូវនេះក្រានពោនេះគឺជាគ្រួសក្រហមដែលឡានកោយួនដឹកមកកោជាពនុកពនុកឲ្យមិនទើបទៅគេនឹងឈូសខាងនោះយើងបានឈូសហើយណាព្រោះពោតម្លៃដីក្នុងមកកោយួននេះគឺ30ដុល្លារស្មើនឹង120,000រៀលហើយយើងត្រូវការដីជាច្រើនកោយួនដើម្បីចាក់ជួសជុលអានេះវាដូចតែធ្វើថ្មីហ្នឹងមិនមែនជួសជុលទេព្រោះដីពីមុនគឺមិនដែលធ្លាប់ចាក់មិនដែលធ្លាប់ចាក់គ្រួសក្រហមទេគឺជាដីធម្មតាតែឥឡូវនេះយើងប្រើដីគ្រួសក្រហមជំនួសឲ្យដីធម្មតាអ្នកញាតិញោមក្នុងមកោយួននេះឯងច្រើនម៉ែត្រការ៉េអាចចូលអូច្រើនថាជាបានមើលដែរដល់ដល់ច្រើនដែរវាសមរម្យណា30ដុល្លារនេះគឺវាសមរម្យមិនថ្លៃមិនថោកពួកគ្នាទៅដឹកនេះដឹកឆ្ងាយដឹកនៅស្រុកលើស្រុកលើហ្នឹងស្រុកជាក្រែងយើងនេះមាននៅខាងស្រុកលើនោះគឺសម្បូររ៉ែមិនបានគេហៅស្រុកលើស្រុកក្រោមនេះស្រុកអាត្មាដែលកំពុងអាឡាយនេះគេហៅស្រុកក្រោមហ្នឹងគឺមានន័យថាវានៅជាប់ទន្លេសាបស្រុកទន្លេហើយស្រុកលើស្រុកព្រៃភ្នំអញ្ចឹងនៅក្នុងស្រុកទីក្រែងនេះខាងប៉ែកខាងទន្លេនិងប៉ែកខាងព្រៃភ្នំថ្ងៃពីនេះទៅចូលប្រហែលជា30គីឡូជាងទៅដឹកដីគ្រូនេះតំបន់ដែលគេហៅថាជីករ៉ែស្ពឿនណារ៉ែស្ពឿនកាលពីជាង10ឆ្នាំមុនរហូតមកដល់ពេលនេះគឺអស់ហើយលិញរ៉ែស្ពឿននោះហើយក្រុមហ៊ុនចិននោះសុំអរគុណ
នមួយដែរអញ្ចឹងហ៎ណាញោមបានសរុបឯងប្រហែលកោយួនហ្នឹងនៅសល់នៅសល់16កោយួនទីទេនៅ16បងដាក់ខុនហុចមិនឯងទៅហូបបាយសែនមិនដបងនៅខ្ញុំហ្មងអានៅបានប្រហែលហ្នឹងចូល740ឯណា740កោយួនណានៅ16ទៀតគុនសល់16ទៀតគ្រប់16ទៀត16ទៀត50កោយួនកណាអូនៅ16ពួកឥឡូវនេះយើងបាន36កោយួនហើយអូ36កោយួនហើយអូនេះគឺជាផ្លូវដែលយើងចាក់ហើយនេះគឺវាមានកម្ពស់នេះឯងពេលដែលចាក់ហើយនេះយើងទុករយៈពេលក្នុងរដូវភ្លៀងធ្លាក់នេះនៅពេលដែលដីវាហាប់វាណែនហើយយើងចាក់ថែមទៀតចាក់ថែមទៀតនោះគឺផ្លូវចូលទៅសាលារៀនហើយខាងនោះយើងនៅខ្វះច្រានពោនៅខ្វះដីច្រានកោយួនទៀតព្រោះដំណើរការនៃការជួសជុលផ្លូវនេះគឺយើងក្រងសាលារៀនបឋមសិក្សាទូលបេងណាសាលារៀនវត្តកណ្ដាលហើយសាលារៀនពោរស្មីសង្គមស្ថិតនៅក្នុងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបហើយសាលារៀនមួយទៀតគឺសាលារៀនវត្តអន្លង់សំណរសាលារៀនអន្លង់សំណរស្ថិតនៅឃុំអន្លង់សំណរស្រុកជីក្រែងខេត្តសៀមរាបដូចគ្នាដោយសារតើសាលារៀនគឺជាកន្លែងបណ្ដុះបណ្ដាលសាស្ត្រព្រោះចំណេះចេះដឹងដល់សិស្សានុសិស្សហើយជាកន្លែងលោកគ្រូអ្នកគ្រូសិស្សានុសិស្សធ្វើដំណើរព្រឹកល្ងាចជាប្រចាំហើយផ្លូវចូលគឺកាលយើងមិនទាន់ចាក់ដីញាតញោមប្រុសស្រីដឹងហើយថាការលំបាកវេទនារបស់សាសានុសិស្សគឺផុកប្របាច់ប្របាច់រអិលណាភ្លៀងធ្លាក់មកគឺដក់ទឹកពូដក់ទឹកអញ្ចឹងធ្វើឲ្យសិស្សនឹងប្រឡាក់ផុកដួលគាំងស្អីស្អីសពគ្រប់អញ្ចឹងបានជាញាតញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិសនំពោណាស្នើសុំតាមយៈអាត្មាអំពាវនាវស្វែងរកថវិកាខ្មែរជួយខ្មែរមកជាដីនេះហើយឆ្លងកាត់ការអំពាវនាវរបស់អាត្មាភាពឃើញថាបានទទួលការគាំទ្រទទួលជោគជ័យហើយជូនប្រជាពលរដ្ឋបានទឿនហន់តែម្ដងពោះអាត្មាអំពាវនាវនោះគឺសង្គ្រោះបន្ទឿនសង្គ្រោះផ្លូវបន្ទឿនសង្គ្រោះមនុស្សបន្ទឿនសង្គ្រោះសិស្សសាលាលោកគ្រូអ្នកគ្រូបន្ទឿនអញ្ចឹងមេត្តាបិតាសិស្សលោកគ្រូអ្នកគ្រូសាសានុសិស្សរួមទាំងអាញាធោដែនដីដែលទៅនឹងជាប់ឆ្នោតថ្មីណាបានអំពាវនាវសុំជំនួយជួយ
ណាខ្មែរតាមយុត្តធម៌ភាពលួនសវ៉ាតហើយអាត្មាក៏បានឯកភាពយល់ព្រមទៅតាមការស្នើសុំរបស់លោកគ្រូអ្នកគ្រូសាសានុសិស្សមេដាបិដាសាស្ត្រពជាពរដ្ឋក៏ដូចជាអាញាធោមូលដ្ឋានហើយយើងបានទទួលការគាំទ្រពីញាតិញោមពុទ្ធបរិស័ទជនរួមជាតិខ្មែរទាំងក្នុងប្រទេសក្រៅប្រទេសច្រើនពោសាលារៀនទូលបេងយើងចាក់ហើយម្សាហើយឈូសហើយលែងផុកលែងប្របាច់ហើយប៉ុន្តែយើងទុកឲ្យភ្លៀងណាទុកឲ្យភ្លៀងវាហាប់ដីសិនហើយយើងនឹងចាក់បន្ថែមពីលើឲ្យស្អាតជាងនឹងហើយសាលារៀននេះដូចគ្នាប៉ុន្តែថ្ងៃនេះដែរអាត្មានឹងទៅបើកដំណើរការចាក់ដីគ្រួសក្រហមនៅផ្លូវចូលសាលារៀនបឋមសិក្សាវត្តអន្លង់សំណរសាលារៀនអន្លង់សំណរគឺបន្ទាប់ពីចាក់ដីនៅទីនេះហើយគឺទៅចាក់នៅទីនោះឯងប៉ុន្តែយើងគាន់តែចាក់ឲ្យលុយមិនទាន់បានកឹកឲ្យគេទេញាតិញោមដូច្នេះយើងនៅខ្វះខាតថវិកាច្រើនព្រោះគម្រោងដំបូងគឺយើងគម្រោងតែសាលា1បន្ទាប់ទៅចេញសាលា2បន្ទាប់ទៅចេញសាលា3អញ្ចឹងមានន័យថាផ្លូវ3ខ្សែសំញាតិញោមជួយជាហោហែបន្តបន្ទាប់ទៀតតាមយុត្តធម៌ភាពពោតាមរយៈការអំពាវនាវរៀបអង្គាសថវិកាដោយថ្មភាពលួនសវ៉ាតច្រើនពោតាមទូរស័ព្ទលេខ012-8383-22ហើយញាតិញោមនៅក្រៅប្រទេសដែលមានសទ្ធាជ្រះថ្លាជួលបុណ្យណាជួលផ្លូវកសាងផ្លូវបានបុណ្យកុសលមគ្គផលសេចក្តីសុខចម្រើនទាំងយប់ទាំងថ្ងៃសូមញាតិញោមចូលបច្ច័យតាមមនីក្រាមក្តីតាម Western Union ក្តីសូមផ្ញើមកឈ្មោះអាត្មាភាពលួនសវ៉ាតគឺ L U O N S O V A T H ចរានពោFirst name គឺសវ៉ាត S O V A T H ហើយ last name គឺលួន L U O Nចរានពោឲ្យការអំពាវនាវនេះគឺយើងអំពាវនាវជួយជាបន្ទឿនសង្គ្រោះជាបន្ទឿនណាព្រោះរដូវភ្លៀងធ្លាក់ញាតិញោមអញ្ចឹងសាសាលាប្រជាពលរដ្ឋនឹងត្រូវការចង់បានយូរយារណាស់មកហើយណានៅឡើយតែមិនទាន់បានទទួលអ្វីដែលជាបំណងប៉ងប្រាថ្នាតែពេលនេះពួកគាត់បំណងប៉ងប្រាថ្នានឹងបានទទួលជោគជ័យហើយការជួយរបស់យើងมันបានជួយធំដុំទេគាត់តែជួយជាចំណាយចំណិតក្រៅពីថវិការបស់ជាតិក្រៅពីលុយរបស់រដ្ឋលុយរបស់ជាតិគឺលុយអភិវឌ្ឍភូមិឃុំស្រុកខេត្តកសាងផ្លូវសាលារៀនមន្ទីរពេទ្យស្ពានថ្នល់សពគ្រប់ប្រការគឺជាថវិការបស់រដ្ឋថវិការដ្ឋគឺថវិការយើងទាំងអស់គ្នាលុយរបស់យើងទាំងអស់គ្នាមានលុយកម្ចីបរទេសផងមានលុយជំនួយបរទេសផងណាលុយគេហៅថាបរទេសជួយខ្មែរណោះមួយឆ្នាំគឺគេជួយយើងរាប់រយលានដុល្លារគាត់ថាបរទេសគេជួយណាប៉ុន្តែខ្មែរយើងឲ្យចេះជួយខ្លួនឯងផងច្រើនពោកុំចេះតែពឹងគេណាអាត្មាជឿថានៅស្រុកខ្មែរយើងក៏មិនខ្វះអ្នកមានដែរសបោអ្នកមានដែរបងអ្នកមានវិឡាមានសន្តាគារមានដីរាប់ផ្លិច
ប៉ុន្តែយើងអត់មានគិតរឿងជួយគេថាជួយកសាងជាតិជួយអភិវឌ្ឍសង្គមជាតិតាមរយៈការជួយជំនួយគេហៅថាសេវាសាធារណៈដោយផ្លូវថ្នល់អញ្ចឹងណាអាត្មាឃើញអ្នកមានគេមានលុយទិញដីហើយគេចាក់ដីពោចាក់លើដីគេកំពស់ដោយភ្នំបើរាប់ទៅគឺរាប់ពឿនកោយួនរាប់ម៉ឺនកោយួនក៏គេចាក់បានហើយគាត់ទៅជួយបនមាឡានមកចាក់ផ្លូវសាធារណៈអត់បានអាហ្នឹងវាគេហៅថាខ្មែរអត់ចេះជួយខ្មែរហ៎ញោមគេបើចាក់ដីផ្ទះខ្លួនឯងចេះចាក់បានពោរាប់រយឡានរាប់ពឿនឡានចេះចាក់បានដល់ពេលអាផ្លូវដើរសាធារណៈផ្លូវសាលារៀនសាធារណៈហើយយើងមិនចូលរួមអាហ្នឹងគេហៅថាខ្មែរអត់ចេះជួយខ្មែរប៉ុន្តែញាតិញោមនៅតំបន់នេះគាត់បានជួយច្រើនពោគាត់បានជួយកន្លងមកគាត់រីលុយអង្គាសគ្នាបានណាខ្លះខ្លះចាក់ប៉ុន្តែវាបានចំនួនតិចចំនួនតូចមិនគ្រប់គ្រឿនអញ្ចឹងត្រូវការអំពាវនាវស្វែងរកជំនួយពីញាតិញោមក្រៅប្រទេសក្នុងប្រទេសប៉ុន្តែជំនួយដែលបានតាមរយៈអាត្មាភាពអំពាវនាវនេះគឺបានភាគច្រើនពីក្រៅប្រទេសតែម្ដងច្រើនពោបានពីពលរដ្ឋខ្មែរនៅប្រទេសជប៉ុនពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីពលរដ្ឋខ្មែរនៅប្រទេសអាមេរិកហើយពលរដ្ឋខ្មែរនៅប្រទេសបារាំងច្រើនពលហ្នឹងហើយហើយខ្មែរយើងមានមួយចំនួនដែរមានអ្នកសៀមរាបជួយបានពីកូយួនដែរណានៅក្រុងសៀមរាបហើយអ្នកកំពង់ក្ដីនេះជួយបានពីកូយួនដែរពលគិតទៅនៅក្រុងសៀមរាបបានពីកូយួននៅកំពង់ក្ដីបាន2កោយួនពោប៉ាអាត្មាឃើញអ្នកមានតាមដងស្ទឹងនេះក៏មិនធម្មតាដែរមានអ្នកខ្លះមានឡានទំនើបទំនើបដែរជួយមកកោយួនមកណា30ដុល្លារទេអានេះយើងនិយាយអំពីខ្មែរចេះជួយខ្មែរហើយបើនិយាយពីបរទេសជួយខ្មែរញោមឲ្យលុយច្រើនណាស់ច្រើនពោគាត់នៅផ្លូវជាតិលេខ6នេះពេញពេញមកសៀមរាបនេះអស់ប្រមាណ100លានដុល្លារទៅញោមណាហ្នឹងសត្វតលុយកំជៃបរទេសលុយជំនួយបរទេសហ្នឹងហើយគេជួយគ្រប់ផ្នែកជួយសាលារៀនឃើញទេជួយមន្ទីរពេទ្យជួយកុមារជួយស្ត្រីជួយជនចាស់ជរាជួយអីសពគ្រប់ហើយមានអង្គការ AIM សហរដ្ឋអាមេរិកអង្គការហ្នឹងមកជួយស្រុកខ្មែរតាំងពីឆ្នាំ8ជាងអូហើយជួយស្ត្រីខ្មែរជួយកុមារខ្មែរមួយឆ្នាំមួយឆ្នាំជាង10000នាក់តែឥឡូវរដ្ឋាភិបាលបាត់បាត់ឲ្យអង្គការហ្នឹងគេថាមើងងាយស្ត្រីខ្មែរហើយអង្គការហ្នឹងមិនមើងងាយស្ត្រីខ្មែរណាអង្គការហ្នឹងមកការពារស្ត្រីខ្មែរអស់ហ្នឹងក៏ទៅជាជាប់ឈ្មោះមើងងាយមកចាំឲ្យពីម្ដងពូហើយលុយរបស់គេលុយរបស់គេមកជួយខ្មែរណាហើយយើងបែរជាទៅចោតគេថែមទៀតបើថាយើងយកលុយជាតិយើងនេះវាសំថាខឹងគេវាត្រូវអានេះលុយគេសោះហ្នឹងណាលុយកប៉ៅគេលុយខ្លួនគេលុយជួនជាតិអាមេរិកហើយគេមកជួយខ្មែរវាដាច់បែរជាមានទោសអាហ្នឹងអាត្មានិយាយទៅមិនដឹងតែឈួតមិនដឹងជាទេណាបងអញ្ចឹងសូមញាតញោមទាំងអស់គ្នាខ្មែរចេះជួយខ្មែរផងចរានពោអ្ហ៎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 អ្
បាទឥឡូវនេះបាន36កោយួនហើយផ្លូវបឋមសិក្សាពរសម័យសង្គមហើយក្នុងមួយកោយួន30ដុល្លារសំញាតញោមមានសទ្ធាជ្រះថ្លាតាមយកអាត្មាភាពលូនសវាតណាដើម្បីឲ្យផ្លូវនេះបានស្រួលបួលស្រាច់បាច់ដឹកពីណាមកដឹកពីស្វាយហ៎មែនទេដល់ហីទេទៀតតែមែនមែនទេស្រុកទីក្រៃយើងហ្នឹងខាងគុំគុំកោក្លួតអូមកកោយួនមកកោយួនច្រើនរបស់គេតើហ្នឹងហើយវាសំរុំហើយឲ្យកណានចាំឲ្យកដាអើអញ្ចឹងហ៎អាញោមជួយមើលផងហ្នឹងបងជួយមើលហ្នឹងហើយគ្រូល្អរបស់គេតើញោមមែនធំធំហ៎អានេះជាប់ងាយទៅណាទេអាគ្រូនេះនេះបាទដីយើងនេះបានវាអត់ជាប់នេះដីធម្មតាណាណាអើប្រិលអើប្រិលហើយវានេះម៉ូតូនេះកាច់មកនេះទួចរុកនេះឯងអញ្ចឹងកណាបុកជារកគេណាវាលអិលឆ្លោះដៃគាត់នេះជួយទាញដៃដប់កូនមករៀនហ្នឹងអូឆ្លោះដៃគាត់នេះទាញជួយកត្រាក់ទៅមិនឈប់ហ្នឹងណាពងចេះឯងអូកូនក្មេងវិលខ្ញាល់មកវិលទៅមុខទៅក្រោយវិញទៅវិលមុខទាំងនេះវិញនេះនៅប្រុសដប់កូនមករៀនពីតួនេះព្រោះគាត់ជួយផងជាប់ដៃហើយយោគាត់នេះទាញពួកគ្នាហ្នឹងមើលអាគួយគេមកមិញអត់មានស្នេហ៍ទៅបាត់ហើយអឺថ្ងៃនេះគឺថ្ងៃ6សីហា2017ដំណើរការនៃការចាក់គ្រួសក្រហមចូលសាលាបឋមសិក្សាពរសម័យសង្គមដែលស្ថិតនៅភូមិកំពង់ឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបគឺបានសម្រេចប្រមាណជា 50% ហើយច្រើនពោហើយលុយយើងមិនទាន់បានគិតឲ្យគេទេនៅជាពាក្យគេនៅឡើយទេអូអញ្ចឹងសំញាតញោមមកបន្តជំនួយជួយជាហូហែព្រោះនេះគឺផ្លូវចាស់ផ្លូវចាស់គឺមានសភាពអញ្ចឹងភ្លៀងតិចតូចមកគឺផុកប្របាច់ប្របាច់អញ្ចឹងអរគុណញាតិញោមណាដែលបានផ្ដល់ជំនួយជួយជាហូហែហើយនាមសប្បុរសជនដែលបានចូលរួមអាត្មានឹងផ្សាយចូលនៅក្នុង website អាត្មាភាពលួនសវ៉ាត YouTube លួនសវ៉ាតហើយនឹង Facebook លួនសវ៉ាតច្រើនពោហើយសំញាតិញោមតាមដានឈ្មោះដែលបានផ្សាយចូលក្នុងទំព័រ Facebook YouTube ហើយនិង website ខាងលើហើយក្នុងករណីមានការភឿនភៀងភឿនច្រឡំបាត់ឈ្មោះឬក៏ខុសឈ្មោះអីសូមញាតញោមតវ៉ាច្រើនពោតវ៉ាមកផ្មាភៀបតាមរយៈទូរស័ព្ទលេខ012-8383-22ណាក្នុងលក្ខណៈកំហុសឆ្គងដោយអចេតនាច្រើនពោអចេតនាណាប៉ះសិនបើមានតែអាត្មាជឿថាមិនមានទេអូ
អរគុណញោមច្រើនពោលាទាំងអស់គ្នាប៉ុណ្ណឹងសិនបង